លោកស្រីនិងបងប្អូនស្ងួនភ្ញាជាទីស្រឡាញ់ក្នុងព្រះអម្ចាស់ព្រះយេស៊ូរយៈពេលគន្លងទៅយើងខ្ញុំជឿជាក់ថាលោកអ្នកពិតជាបានជួបប្រទះជាមួយនឹងសក្តីពិតផ្សេងៗដែលមានបង្កប់ទុកនៅក្នុងព្រះបន្ទូលព្រះជាម្ចាស់ជាមិនខានឡើយជាបន្តទៅទៀតនេះយើងខ្ញុំសូមគោរពអញ្ជើញលោកអ្នកសញ្ជឹងគិតមើលព្រះបន្ទូលប្រងជាមួយនឹងយើងខ្ញុំឥឡូវនេះសូមលោកអ្នកដែលជាសខាការាមទាំងអស់បើកទៅព្រះគម្ពីរដំណុកដំកើងចម្ពោះ76ដល់ចម្ពោះ78 ពិភពលោកនឹងស្ថានភាពលំបាកលំបិនរបស់ពិភពលោកសពថ្ងៃនេះនឹងឈានមកដល់ថ្ងៃបញ្ចប់នៅថ្ងៃណាមួយក្នុងគ្រិអនាគតដែលព្រះជាម្ចាស់កំណត់ទុកព្រះគ្រីស្ទជាមកបញ្ចប់អំពើអាក្រក់ទាំងឡាយដែលព្រះអង្គបានដឲ្យមនុស្សមានបាបធ្វើតាមតែអំពើចិត្តរបស់ខ្លួនបច្ចុប្បន្នទាំងអ្នកមិនជឿទាំងអ្នកជឿសុទ្ធតែមានសំណានចិត្តប្រហាក់ប្រហែលគ្នាមនុស្សរੂនៅគិតថាដូចជាមានព្រះជាម្ចាស់គង់នៅនៅក្នុងលោកនេះ កិរិយាមុនជួររបស់អ្នកមិនជួរព្រមទាំងកិរិយាមន្តុកចិត្តដល់ព្រះអង្គពីសំណាក់អ្នកជួរដល់ត្រង់កំពុងមានសកម្មភាពរីកសាយយ៉ាងខ្លាំងក្លាតើកិរិយាមុនប្រកបដោយធរទាំងនេះរីកសាយដល់កម្រិតណាទៅព្រះជាម្ចាស់ពិតជាមិនមិនដឲ្យកិរិយាទាស់ទៅទឹងនឹងព្រះអង្គរីកសាយហួសព្រំដែនជាដេចខានត្រង់ត្រាហៅមនុស្សមានបាបទូទៅហើយជុលមកទៅទូរសក្តីសង្គ្រោះពីត្រង់អ្នកជួរបានរួចពីបាបអ្នកមិនជួរត្រូវទទួលសក្តីជំនុំជម្រះបន្ទាប់ពីគ្រានោះទៅ ព្រះគិជាងមកតាំងរិច្នៅលើផែនដីនេះរីកត្រង់មានសណ្ដិភិបយុទ្ធធរនិងសម្បទាយ៉ាងពេញលិញដើម្បីសិក្សាព្រះគម្ពីឲ្យបានស៊ីជម្រៅយើងខ្ញុំសូមគោរពអញ្ជើញលោកអ្នកត្រៀមបកការព្រមទាំងសិភៅដើម្បីកត់ត្រាចំណុចសំខាន់នានាដែលបកស្រាយដោយលោកគ្រូគុងវិលគុងផ ான் ចនគម្ពីតនូនង្កាំងពីចម្ពោះ76ដល់78ឥឡូវនេះសូមលោកអ្នកសិក្សាជាមួយខ្ញុំចម្ពោះ76អាយបាវច្ចនាគឺបົດតនីយពីព្រះម៉េស៊ីឡើងក្រងរាជ ពេលសិក្សាគម្ពីរទងអង្កាជំពូក76ដល់78ខ្ញុំសូមអញ្ជើញលោកអ្នកមេត្តាបើកព្រះគម្ពីរឲ្យនៅមុខលោកអ្នកសិក្ដីដែលសរសេរតាមម៉ាម៉ានេះគឺផ្នែកនៃអត្ថបទដែលព្រះវិញ្ញាណប聖របស់ព្រះបងដាលឲ្យពួកហោរារបស់ទ្រុងកតຕົកកន្លងរៀងមកជំពូកនីមួយនីមួយសរសេរដ៏មានរបៀបរៀបរយមានសម្ដាប់ធ្នាប់ជាទីបំផុតជំពូក76រៀបរាប់ពីហេតុការព្រះអាចារ្យយេស៊ូវយាងមកបង្រៀនកងតួបកាយសាហាវ គ្រប់គ្រងសកលលោកនៅព្រះមហាទករួចហើយតាំងរាជរបស់ទ្រង់នៅលើផែនដីយើងនេះប្រងគ្រប់គ្រងរាជរបស់ទ្រង់ជាព្រះមហាក្សត្រនិងជាសម្ដេចសង់ដល់ពូបុព្វតមានលំដាប់ថ្នាក់ដូចសង់ម៉ែលគីសេដែកនៅក្នុងរាជព្រះមច្ឆាយេស៊ូមនុស្សគ្រប់ជាតិគ្រប់សាចុះចូលជាពុត្រទ្រង់ពេលនោះអដ្ឋមានជាតិណាសាសនាហ៊ានងើបបះបោទោះនឹងព្រះអង្គទៀតឡើយទំនុកកណ្ដាលជាពួក76ខ1ដល់ខ2 នៅស្រុកយូដាគេស្គាល់ព្រះហើយប្រนีមទรงក៏ធំនៅក្នុង撒អ៊ីស្រាអែលរោងអពុសតរបស់ទ្រុងនៅក្រុងសាឡមហើយទីលំនៅទ្រុងនៅភ្នំស៊ីយ៉ូនទីក្រុងសាឡមជាឈ្មោះទីក្រុងមុនពេលលួងដាវីតបដូទៅជាឈ្មោះទីក្រុងយេរូសាឡឹមដូចសពថ្ងៃសាឡមមានន័យថាសន្តិភាព នៅក្នុងខល្អខាងលើយើងឃើញរៀបរាប់ឈ្មោះភូមិស្រុកដូចជាយូដាអ៊ីស្រាអែលសាឡមនិងស៊ីយ៉ូនភូមិស្រុកទាំងអស់នោះស្ថិតនៅមជ្ឈមបូព៌ាដូច្នេះតាមការបកស្រាយអត្ថបទខាងលើសរសេរឡើងសម្រាប់ពលរដ្ឋរស់នៅមជ្ឈមបូព៌ាប៉ុន្តែតាមការអានវត្តវិញបទគម្ពីរខាងលើមានសារប្រយោជន៍សម្រាប់មនុស្សលោកគ្រប់ជាតិគ្រប់សាសនា នៅកងចំពុក76ខ3នៅទីនោះត្រង់បានបំប្រួយធூខែលនិងដាវហើយអស់ទាំងគ្រឿងចំបាំងបងបងអងនៅទីនោះជាទីដែលកម្ពីអេសាយចំពុក2ខ4ចែងថាត្រង់និងវិនិច្ឆ័យរវាងអស់ទាំងនគរហើយនឹងសម្ដែងរឿងដ៏សាសជាចរើននោះគេនឹងយកដាវរបស់ខ្លួនដំធ្វើជាផាល់នគរ ហើយលំពេងគេធ្វើជាដងកាវវិញនគរមួយមិនលើកដាវទោះនឹងនគរមួយទៀតឡើយក៏មិនហាត់រៀនធ្វើសឹកសង្គ្រាមទៀតដែរពេលប្រអាចារ្យយេស៊ូវយាងមកតាំងរាជរបស់ទ្រុងនៅលើផែនដីរាជរបស់ទ្រុងមានសន្តិភាពមានយុត្តិធម៌និងសមធម៌យ៉ាងបរិបូរណ៍ រាជនេះត្រូវកើតមានឡើងបន្ទាប់ពីមនុស្សមួយពួកដែលមកទទួលជឿព្រះអម្ចាស់យេស៊ូជាអង្គសង្គ្រោះហើយមនុស្សមួយពួកទៀតត្រូវព្រះអម្ចាស់យេស៊ូជំនុំជម្រះតាមអំពើដែលគេបានប្រព្រឹត្តកាលគេនៅក្នុងរស់លើផែនដីកូនទីក្នុងអង្ការងចម្ពោះ76ខ4ត្រង់រងរឿងឧដំហើយមានលំអប្រសើរជាងភ្នំរំពៀទាំងប៉ុន្មាន តើភ្នំរំពាជាអ្វីភ្នំរំពាគឺទីក្រុងយេរូសាឡិមទីក្រុងយេរូសាឡិមជារំពារបស់មនុស្សគ្រប់ជាតិសាសមកទល់ពេលបច្ចុប្បន្ននេះទីក្រុងយេរូសាឡិមត្រូវសត្រូវចូលមកធ្វើការបំភ្លេចបំផ្លាញអស់រយៈពេលចំនួន27ដងរួចមកហើយបច្ចុប្បន្នទីក្រុងយេរូសាឡិមក៏នៅតែជារំពារបស់ជាតិសាសនានា ប៉ុន្តែព្រះជាម្ចាស់មិនបន្ទោសឲ្យជនមានអ umnuot ណាមួយអាចគ្រប់គ្រងទីក្រុងយេរូសាឡិមជាស្ថាបពបានជាដាច់ខាតខ5ពួកអ្នកដែលមានចិត្តក្លាហានគេបានតឡប់ជារំភៀវវិញគេបានដេញអស់ពីដេញរបស់គេហើយក្នុងពួកអ្នកខ្លាំងពូកែទាំងប្រមាណគ្មានអ្នកណាមួយអាចលើកដៃឡើងបានឡើយគេបានដេញអស់ពីដេញរបស់គេហើយមានន័យថា កិដេកមិនចេះឆ្អែតមនុស្សលោកចូលចិត្តដេកសំងំក្នុងអង្ភិបាបរបស់ខ្លួនគេមិនព្រមភ្ញាក់ដឹងខ្លួនចេញពីអង្ភិបាបបែរមកទទួលព្រះយេស៊ូវគ្រីស្ទជាអង្គសង្គ្រោះទេខ្លឹមសារក្នុងគម្ពីរយ៉ូហានខ្សែទី1ជំពូក5ខ19ពរនេថាមនុស្សក្នុងលោកចូលចិត្តនាំគ្នាដេកលឺអងរឿងមាសមានសាតាំងជាអ្នកច្រៀងបំពេ បាលលោកអ្នកផ្សព្វផ្សាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យមនុស្សលោកបានរួចពីบาปសាតាំងគំរាមកំហែងសំលត់លោកអ្នកថាកុំឲ្យនិយាយព្រះបន្ទូលឬពេកក្រែងលោកមនុស្សមានบาปភ ्ञ ាក់ពីដំណេកគេប៉ុន្តែទោះយ៉ាងនោះក៏ដោយយើងត្រូវផ្សព្វផ្សាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ដើម្បីឲ្យពួកកូនខ្មែរបានឮថាសេចក្តីជំនុំជម្រះរបស់ព្រះជាម្ចាស់ចិត្តមកដល់ហើយ អាយសក្ដីសំគ្រោះក្នុងព្រះអម្ចាស់យេស៊ូវក៏នៅជិតបងកាយនឹងគេដែរគ្មានអ្នកណាមួយអាចលើកដៃឡើងបានឡើយព្រះជាម្ចាស់ចង់មានបន្ទូលទៅកាន់មនុស្សចូលចិត្តដេកថាងើបឡើងក្រែងលូដល់ពេលងើបព្រះគ្រីស្ទយាងមកដល់ជាស្រេចហេតុការនោះមានបរិយាយក្នុងគម្ពីរពួកជវាយ លោកគីឌៀននាំកងឆ្លូបមួយក្រុមទៅវាយបំបៃបន្ទាយពួកសាសមាឌៀនដែលឆ្លៀនពៀនភូមិស្រុករបស់លោកនៅពេលសាសមាឌៀនភញដឹងខ្លួនតបរបស់លោកគីឌៀនបានវាយលុកដល់បន្ទាយខ្លួនរួចជាស្រេចកំពីពួកចវាយចម្ពោះព្រំពើខ21សម្ដែងពីហេតុការនោះខ6អោព្រះនៃយ៉ាកបអើយកាលណាទ្រង់បន្ទោសនោះទាំងរទេសចម្បាំងនិងសេះផងក៏ត្រូវលក់សុបទាំងអស់គ្នា នៅពេលព្រះអម្ចាស់យេស៊ូវយាងមក tang រីកត្រង់ទ្រង់ធ្វើឲ្យសេះនឹងអ្នកបរទេសចម្បាំងទុនភ្នែករោគងើបពីដំណេករបស់ខ្លួនមិនកើតពេលគេបើកភ្នែកដឹងខ្លួនគេឃើញសិរីល្អរបស់ព្រះអម្ចាស់យេស៊ូវយាងមកដល់ជាស្រេចកូពីអេសាយចំពោះ60ខល្អ1សម្តែងពីថ្ងៃនោះថាចូលក្រោកឡើងហើយភ្លឺមកចុះតបិតពលលឺរបស់ឯងបានមកដល់ហើយសិរីល្អនៃព្រះយេហូវ៉ាក៏បានរះឡើងដល់ឯងដែរ មួយទៀតគម្ពីរអេសាយជំពូក4ខ5សម្ដេចបានបន្ថែមថាព្រះយេហូវ៉ាទ្រង់បានបង្កើតឲ្យមានពពកនិងផ្សែងនៅវេលាថ្ងៃហើយភ្លើងដ៏ឆេះបំភ្លឺនៅវេលាយប់ពីលើទីលំនៅទាំងមូលនៅភ្នំស៊ីយ៉ូនហើយពីលើទីប្រជុំទាំងប៉ុមាររបស់គេតបិតគ្រប់ទាំងទីគួរគារវប់និងមានកម្រោបក្របបាំងទាំងអស់សេរីល្អរបស់ព្រះជាម្ចាស់ដែលត្រូវយាងមកក្នុងពេលនោះគឺអងព្រះយេស៊ូវគ្រីស្ទនេះតែម្ដង បន្តពីពេលនោះមកថ្ងៃនៃសក្តីសង្កត់របស់ព្រះបានឈានមកដល់ខ7ដល់ខ9គឺត្រង់ត្រង់តែមួយប៉ុណ្ណោះដែលគួរស្ញែងខ្លាចកាលណាត្រង់មានសក្តីខ្ញាល់នោះតើអ្នកណាអាចនឹងឈោនៅជុំពូត្រង់បានត្រង់បានឲ្យលឺပြាកកាត់ទោះពីលើឋានសួគ៌មកផែនដីក៏ភ័យខ្លាចហើយស្ងៀមឈឹងនៅ គឺក្នុងកាលដែលព្រះទ្រង់ចុះឡើងដើម្បីជំនុំជម្រះប្រយោជន៍និងជួយសង្គ្រោះដល់ពួកមនុស្សរៀបសារនៅផែនដី។បងអងកូនពីវិវរណៈចម្ពោះ6ខ១7បំភ្លឺបន្ទាមថាត្បិតថ្ងៃដ៏ធំនៃសេចក្តីក្រោធរបស់ទ្រង់បានមកដល់ហើយតើអ្នកណាអាចនឹងឈរនៅបានពេលព្រះអម្ចាស់យេស៊ូវយាងត្រឡប់មកផែនដីវិញ។ អំណាចគ្របគ្រងគ្រប់បែបយ៉ាងលើលោកយើងនេះត្រូវស្ថិតនៅក្រោមប្របាទារបស់ទ្រង់វិញខ១០បិទប្រកាសជាសេចក្តីឃូខៅរបស់មនុស្សនឹងសសើរទ្រង់ឯសំណល់សេចក្តីឃូខៅនោះទ្រង់នឹងរုပ်រឹតຕົកវិញព្រះជាម្ចាស់អនុញ្ញាតឲ្យមនុស្សលោកប្រព្រឹត្តត្រឹមព្រំដែនដែលទ្រង់កំណត់ចំណែកក្នុងក្រីាមហាຕົកវិញព្រះជាម្ចាស់ហាក់បណ្តោយឲ្យមនុស្សលោកប្រព្រឹត្តលឺព្រំដែនបន្តិច រាជអាសសពថ្ងៃនេះវិញមនុស្សលោកមិនអាចប្រព្រឹត្តការក្រក់លើព្រំដែនដែលព្រះជាម្ចាស់កំណត់ឲ្យព្រះវិញ្ញាណរបស់ព្រះមាននីតិកំណត់ព្រំដែនឲ្យមនុស្សលោកប្រព្រឹត្តទោះបីមនុស្សលោកប្រើអំពើខូខៅដើម្បីសម្ប្រេចទឹះដៅរបស់ខ្លួនក្នុងកាលព្រះជាម្ចាស់បំផ្លាស់បំប្រែសក្តីខូខៅទាំងនោះទៅជាសក្តីសរសើរដ៏ត្រង់ក៏សឹងមានដែរខ11ចោបន់ព្រះយេហូវ៉ាជាព្រះនៃអាយររគ្នា ហើយលៀពំនន់នោះចោះជោឲ្យអស់អ្នកដែលនៅជុំវិញទ្រង់យកតង្វាយមកថ្វាយដល់ព្រះដល់គួសញ្ញែងខ្លាចបច្ចុប្បន្នសាតាំងធ្វើការទាស់នឹងព្រះជាម្ចាស់នឹងព្រះគ្រីស្ទដែលប្រອង់តែងតាំងឲ្យមកសង្គ្រោះមនុស្សលោកចេញពីអំពើបាបប៉ុន្តែសាតាំងអាចធ្វើអ្វីនៅលើโลกនេះក្នុងព្រំដែនព្រះជាម្ចាស់កំណត់ឲ្យវាតែប៉ុណ្ណោះគម្ពីរតនុក្កើងជំពូក110 ខនបីសម្ដែងថារាជរបស់ឯងគេថ្វាយខ្លួនស្ម័គ្រពិចិត្តនៅថ្ងៃដែលឯងតម្រៀបក្បួនតបដល់ប្រដាប់ដល់គ្រឿងបបរិសិទ្ធពួកកំលោះរបស់ឯងនឹងបានដូចជាទឹកសន្សើមដែលជិញពីផ្ទៃនៃបច្ចុស្សកាលមកព្រះជាម្ចាស់កំណត់ព្រំដែនឲ្យសាតាំងដើម្បីឲ្យរាជអ៊ីស្រាអែលជារាជរបស់ព្រះអង្គអាចលៀងសម្បត្តិដែលខ្លួនបានស្បត់ដល់ព្រះជាម្ចាស់ចំណែកសាដីតេក៏អាចមានលទ្ធភាពចុះចូលជាពុះព្រះជាម្ចាស់ជាអងសង្គ្រោះ គម្ព uhm ីរដំណឹងល្អក <no ាណ uh, in ុងចំព ুক 72ខ10ដល់ខ11សម្ដែងថាពួកក្រសត្យនៃស្រុកតាសេសនឹងក off ទាំងប៉ុមាណនឹងថ្វាយសួយអាករពួកក្រសត្យនៃស្រុកសេបានិងស្រុកសាបានឹងថ្វាយគ្រឿងបណាកាដែរអើពួកក្រសត្យទាំងអស់នឹងផ្ដួលខ្លួនក្រាបចុះចំពោះទ្រង់ហើយអស់ទាំងនគរនឹងចំណុះទ្រង់ដែរថ្ងៃដែលប្រម្ពៃចាស់យេស៊ូវងៀងមកជាថ្ងៃមានពេញដោយសេរីល្អ បົດគម្ពីតនុកកាងចំព ুক 76សំដែងឲ្យយើងឃើញ២រូបភាពនៃការដ៏ល្អនោះនៅគ្រាអនាគតចំព ুক 77ចំព ুক 77ជាទំនុកសម្រាប់ព្រានបដៅរិះរបស់ព្រះជាម្ចាស់មានភៀបយល់មិនច្បាស់នៅសក្តីមេត្តាករណានិងសក្តីសុបបរោះរបស់ទ្រង់ហេតុនេះហើយបានជាព្រះវិញ្ញាណបរិសុទ្ធបណ្ដាលឲ្យពួកហោរា បានកត់ត្រាទុកនៅសិកដីក្នុងចម្ពោះនេះរំលឹករិះត្រងនឹងមនុស្សលោកឲ្យយល់ពីសិកដីសបបរោះនិងសិកដីមេត្តាករណារបស់ព្រះអង្គយើងអាចស្គាល់សិកដីមេត្តាករណានិងសិកដីសបបរោះរបស់ទ្រង់ដោយជំនឿជំនឿមានឧបសគ្គតែមានផ្លូវដោះស្រាយចីនិចដំណោះស្រាយនៃឧបសគ្គខាងជំនឿរកឃើញនៅក្នុងដំណាក់នៃព្រះជាម្ចាស់ព្រះជាម្ចាស់មិនដែលផ្លេចពីសន្យាទ្រង់បានធ្វើចម្ពោះមនុស្សលោកឡើយ ខ១ដល់ខ២ខ្ញុំពន្លឺសំលេងអំពីអូននីវដល់ព្រះខ្ញុំពន្លឺសំលេងឡើងដល់ព្រះហើយទ្រង់ក៏ស្ដាប់ខ្ញុំនៅថ្ងៃដែលខ្ញុំមានសក្តីវេទនានោះខ្ញុំបានស្វែងរោគព្រះអង្គម្ចាស់នៅពេលយប់នោះខ្ញុំបានប្រទូលដៃឡើងអិតឈប់ឈោប្រលឹងខ្ញុំមិនព្រមខ្សានទុកទេតើក្រៀនណាមួយជាក្រៀនល្អសម្រាប់ឲ្យមនុស្សលោកស្វែងរោគព្រះភ័ក្រព្រះជាម្ចាស់គឺក្រៀនមនុស្សលោកជួបទុកលំបាន គ្រីបរិษដ្ឋម្នាក់ជាអ្នកជំនួយពេលគាត់រកស៊ីកកកបគាត់មិនដាល់កឹកពីព្រះជាម្ចាស់ថាទ្រុងជាអ្នកផ្គត់ផ្គង់ដល់លោកឡាយពេលមួយរបររកស៊ីរបស់គាត់ត្រូវរលាយដោយអម្បលត្រូវទឹកលោកចំណាយពេលស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលយើងបានផ្សព្វផ្សាយតាមវិទ្យុលោកជំរាបយើងថាគ្រាឆ្លងកាត់ទុកលំបាកលោកសម្ដេចចិត្តជឿដល់ព្រះអម្ចាស់យេស៊ូវជាអងសង្គ្រោះរបស់លោកផ្ទាល់ នៅក្ន <online> <plit> ុងពេលមានទុក្ខលំបាកយើងអាយអំពីវនៀវហៅរោគព្រះជាម្ចាស់ឲ្យជួយយើងហើយទ្រង់ក៏ស្ដាប់ខ្ញុំព្រះជាម្ចាស់ពិតជាស្ដាប់ដល់លោកអ្នកពេលលោកអ្នកអំពីវនៀវហៅរោគទ្រង់បទពិសោធន៍នេះជាផតាងបញ្ជាក់ថានៅលើលោកយើងនេះមានព្រះជាម្ចាស់គង់នៅប្រលឹងខ្ញុំមិនប្រមខ្សានទុកទេសេចក្តីទុកប្រភេទនេះមានកប់យ៉ាងជ្រៅនៅក្នុងប្រលឹងរបស់លោកអេសាប ប្រឈមមុខនឹងស្ថានភាពបែបនេះលោកមានប្រសាះក្នុងខខខាងក្រោមនេះថាถนนកណ្ដាលជំពូក77ខ6ទูลបង្គំនឹកឃើញទំនុកដែលធ្លាប់ច្រៀងនៅពេលយប់នោះទูลបង្គំបានត្រេះរិះក្នុងចិត្តហើយវិញ្ញាណទูลបង្គំក៏ស្វែងរកសក្តិដែលចម្លាយដែរនៅពេលយប់យើងអាចច្រៀងសរសើររំកើងដល់ព្រះជាម្ចាស់បាន តែមិនត្រូវជ្រៀងលូឡារោគអ្នកចិត្តខាងដឹកមិនបាននោះទេបញ្ហាដែលលោកអ្នកគិតឃើញនៅពេលយប់ហាក់ដូចជាមានទំហំធំជាងបញ្ហាប៉ិទ្ធប្រកបដែលកើតឡើងនៅពេលថ្ងៃស្អែកប៉ុន្តែទោះជាយ៉ាងនោះក៏ដោយពេលយប់ព្រះជាម្ចាស់ប្រទានឲ្យមានបົດចម្រៀងនៅក្នុងឌួងចិត្តរបស់យើងលោកអេសាបលើកជាសំណួរសួរឡើង ព្រះពរលោកឃើញមានភៀបអល់អែករាជអ៊ីស្រាអែលមានជាពូស្តីមេត្តាករណានិងសេចក្តីសប្បុរសរបស់ព្រះជាម្ចាស់ខ7ដល់ខ9តើព្រះអម្ចាស់ទ្រង់នឹងបោះបង់ចោលជាដរាបឬតើទ្រង់មិនប្រោនប្រោះប្រានទាទីទេឬតើសេចក្តីសប្បុរសនៃទ្រង់អស់រូលីងជាដរាបទៅឬតើសេចក្តីសន្យាទ្រង់អខានទៅជានិចឬតើព្រះទ្រង់ភ្លេចប្រព្រឹត្តដោយករណីរបស់ទ្រង់ហើយឬ តើទรงបានបិទបាំងសេចក្តីអាណិតមេត្តារបស់ទ្រង់ទុកដោយសេចក្តីខ្ញាល់ដែលឬអីតាមពិតជុនដែលគ្មានព្រះជាម្ចាស់ត្រូវសួរសំណួរដូចលើកឡើងខាងលើប៉ុន្តែបើតាមការជាក់ស្ដែងវិញខ្ញុំខ្លួនឯងផ្ទាល់ជាអ្នកជឿព្រះម្ចាស់យេស៊ូវយ៉ាងមុតមមមានសំណួរបែបនេះដែរលោកអ្នកប្រហែលជាមានសំណួរដូចនេះដែរទីដឹង អ្នកជឿដល់ព្រះអម្ចាស់យេស៊ូវច្រើនគ្នាណាស់ប្រព្រឹត្តកិរិយាដោយអ្នកមានជឿថាមានព្រះសប្តាហ៍ថ្ងៃកូនអ្នកហើយនៅរូបខ្ញុំរសហដូចជាគិតថាព្រះជាម្ចាស់មិនគង់នៅលើផែនដីនេះទេយើងអធិដ្ឋានមែនតែក្នុងសេចក្តីអធិដ្ឋានយើងហាក់ដូចជាមិនជឿថាព្រះជាម្ចាស់ឆ្លើយតបនឹងសេចក្តីអធិដ្ឋានយើងសោះ ជួងការយើងយល់ថាព្រះជាម្ចាស់បោះយើងចេញពីនីវីជីវិតឲ្យយើងហែលក្នុងមហាសកលតាម្នាក់ឯងមួយថ្ងៃមួយថ្ងៃយើងរសនៅហាក់ដូចជាកិត្តាព្រះជាម្ចាស់ឈប់ផ្ដោលប្រគុណមកដល់យើងលោកអ្នកបងប្អូនស្ងួនភងារក្នុងអង្គព្រះគ្រីហើយព្រះជាម្ចាស់មានប្រតិសពបរោះចំពោះយើងណាស់ប្រងចង់បង្ហាញសក្តីមេត្តាករណារបស់ទ្រង់ចំពោះលោកអ្នកឲ្យនឹងរូបខ្ញុំផ្ទាល់ ទៅបើយើងបានធ្វើអអ្វីតោះនឹងព្រះអង្គក៏ដោយព្រះអង្គចង់សំដែងសក្តីល្អរបស់ទ្រង់ចម្ពោះយើងគ្រប់គ្នាខ13អោព្រះអង្គអើយផ្លូវទ្រង់ជាផ្លូវបរិសុទ្ធតើមានព្រះឯណាដែលធំដូចជាទ្រង់យើងកំពុងសិក្សាกันព្រះគម្ពីរទ្រង់កើមហាវៈលេវីវីណៃពាក្យគន្លឹះសម្រាប់មហាវៈលេវីវីណៃគឺបរិសុទ្ធនិងយ៉ាញ់បូជា នៅក្នុងរូងអពុសតមានទីបរិសុទ្ធនិងទីបរិសុទ្ធបំផុតពេលយើងចូលទៅក្នុងตำរៈរបស់ព្រះអង្គត្រង់ប្រទៀនសក្តីបរិសុទ្ធរបស់ទ្រង់មកដល់យើងកំពីហេប្រឺចំពូក10ខ25សម្ដែងថាឲតឡែងប្រជុំគ្នាដូចជាអ្នកខ្លះធ្លាប់នោះឡើយត្រូវឲ្យកម្លាចិត្តគ្នាវិញឲ្យកាន់តែខ្លាំងឡើងផងតាមដែលឃើញថាថ្ងៃនោះចិត្តមកដល់ហើយ ក្នុងចំណោមរិះរបស់ព្រះជាម្ចាស់យើងតែងជួបជុំគ្នាដើម្បីថ្វាយបង្គំព្រះអង្គបន្ទាប់ពីលោកអ្នកបានជឿដល់ព្រះអម្ចាស់យេស៊ូវគ្រីសហើយព្រះអង្គមិនចង់ឲ្យលោកអ្នកបដាច់ខ្លួននៅតែឯងសបៃរីករីយនៅព្រះបន្ទូលរបស់ព្រះជាម្ចាស់ឥតកិតគូដល់រិះរបស់ព្រះអង្គណាផ្សេងទៀតនោះឡើយភារៈរបស់យើងត្រូវចាយចាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ដល់មនុស្សផងទាំងពួងមានដល់អ្នកជឿជាដើម ព្រះយ៉ាងដូចនេះញញយើងឲ្យមានការលូតលាស់ក្នុងជំនឿព្រមគ្នាជាមួយនឹងបងប្អូនអតិធិតអតិធិតដែលគេជឿព្រះអង្គដូចយើងដែរខ្ញុំផ្ទាល់មិនយល់ដល់កិរិយាក្រីបោរិស័តខ្លះរាប់ខ្លួនឯងថាជាអ្នកមានពេញទៅដោយពលឹងវិញ្ញាណជាងគ្រីបោរិស័តអតិធិតព្រះជាម្ចាស់មិនដដែលឲ្យកូនរបស់ព្រះអង្គណាមួយលូតលាស់ជាងកូនព្រះអង្គណាមួយទៀតទេយើងមានការលូតលាស់ស្មើស្មើគ្នា តទួលប្រពោប្រហハប្រហែលគ្នានិងតទួលសក្តីសុខសានពីព្រះជាម្ចាស់ដោយគ្នាសុទ្ធសាធនៅក្នុងគ្រួសាររបស់ព្រះជាម្ចាស់យើងត្រូវជះចាយរំលែកព្រះបន្ទូលព្រះអង្គនិងជះចាយរំលែកប្រពោរបស់ទ្រង់ដល់គ្នាទៅវិញទៅមកការចូលមកដំណាក់របស់ព្រះជាម្ចាស់ជាការចែករំលែកសក្តីสบายនិងទុកលំបានរួមគ្នាបើលោកអ្នករស់នៅដាច់តែឯង លោកអ្នកគ្មានចំឡើយសម្រាប់ជីវិតទេបើលោកអ្នកចូលរួមប្រកបជាមួយនឹងរារបបទ្រង់លោកអ្នកស្វែងរកចំឡើយបានយ៉ាងច្រើនចំពោះបញ្ហានៃជីវិតនេះខាងក្រោមជាសក្តីដែលលោកអេសាបសំដែងពីទស្សនវិទ្យាកើតឡើងនៅក្នុងសមុទ្រទំនុកតំកើងជំពូក77ខ16ដល់ខ19អោប្រងអើយទឹកទៀងប្រមាណបានឃើញទ្រង់គឺទឹកទៀងប្រមាណបានឃើញទ្រង់ ហើយមានសក្តីភេទភ័យអស់ទាំងទីជំរៅក៏ញ័រដែរអស់ទាំងពពកបានចាក់ទឹកចិញ្ចင်းផ្ទៃមេឃក៏បញ្ចេញសូររំពងហើយព្រួយរបស់ត្រង់បានហើទៅគ្រប់អន្លើដែរសូរសៀងនៃភគរបស់ត្រង់ក៏នៅក្នុងខ្យល់គួចផ្លេកបន្ទូបានបំភ្លឺលោកីអៃផែនដីក៏ញ័រក៏ក្រើកផ្លូវដើត្រង់យាងនោះនៅក្នុងสมុតហើយផ្លូវច្រករបស់ត្រង់ក៏នៅទីមានទឹកច្រើនអត់មានអ្នកណាឃើញដាន ព្រះបាទត្រង់ឡាយបុតខាងលើសំដែងពីប្រហោះរបស់ព្រះជាម្ចាស់ពេលត្រង់ដឹកនាំសាសន៍អ៊ីស្រាអែលឆ្លងកាត់សមុតកំហ ோம் ខ២ត្រង់បាននាំរះត្រង់ដោយជាហ្វូងជាមគឺដោយដៃរបស់ម៉ូសេនិងអារ៉ុនខខាងលើមានសេចក្តីពិតសម្រាប់យើងយកមកអនុវត្តព្រះជាម្ចាស់មានជាស្ដាគ្រប់គ្រាន់ដើម្បីរំដោះរះត្រង់ឲ្យរួចពីសម្ពៀតនៃអ្នកមិនជឿដល់ព្រះជាម្ចាស់ មិនតែប៉ុណ្ណោះព្រះអង្គមានជាស្ដាអាចរំដោះយើងឲ្យរួចពីសង្គមមនុស្សដែលមិនចេះគោរពច្បាប់និងសង្គមមានសលធរធ្លាក់ចោលដណ្ដាបយ៉ាងខ្លាំងព្រះមេជេស៊ូជាអ្នកគង្វាលដ៏ល្អជាងទីបំផុតទ្រង់គង្វាលយើងពេលយើងឆ្លងកាត់រលកធំនៃទុក្ខលំបាកនិងរលកនៃការមិនជឿដល់ព្រះអង្គចិត្តភុក78ទ្រង់កើងចិត្តភុក78ក៏ជាស្ដីបំរៀនដែរ លោកអ៊ីសាប់រំលឹកដុសហិសរ៉ាអែលពីប្រវត្តិសាស្ត្រនៃហិសរ៉ាអែលចាប់តាំងពីគ្រាដែលគេចាចេញពីប្រទេសអេស៊ីបមកទល់នឹងគ្រាដែលព្រះបាដដាវីតគ្រងរាជនៅក្នុងយុគសម័យនោះយើងឃើញមានភៀបរាជ័យជាបន្តបន្ទាប់នៃរាជរបស់ព្រះជាម្ចាស់និងសក្តិពីពូពេញរបស់ព្រះអង្គក្នុងការផ្ដោតចំណุยដល់រាជទ្រង់កំពីតនុកកណ្ដាលចម្ពុ78មានខ្លឹមសារខាងពលឹងវិញ្ញាណយ៉ាងជ្រាលជ្រៅព្រះជាម្ចាស់តែងឆ្លើយនឹងស្ដីអំពីអូននីវរបស់រាជទ្រង់ ព្រះជាម្ចាស់សពតិអឲ្យរះត្រង់ស្ដាប់សំលេងដែលត្រង់ត្រាស់ហៅដល់គេខ1អោសះរបស់ខ្ញុំអើយជួប្រងតិចស្ដាប់ស្តីបង្រៀនរបស់ខ្ញុំហើយផ្ទៀងតិងតិចស្ដាប់អោះទាំងពាកដែលចេញពីមាត់ខ្ញុំចុះគំពីតនុកាំង78ចែងសក្តិដៃយ៉ាងវែងតែដោយសារពេលវេលាមានកម្រិតយើងគ្រាន់តែឆ្បិចយកចំណុចខ្លះខ្លះមកពញ្ញុលដល់លោកអ្នកតែប៉ុណ្ណោះ ខ9ដល់ខ10ឯពួកកូនចៅអេប្រាអឹមដែលមានគ្រឿងធ្នូហើយក៏ប្រសពបាញ់គេបានបែកខ្នងនៅថ្ងៃសឹកសង្គ្រាមគេមិនបានកាន់តាមសេចក្តីសញ្ញារបស់ព្រះក៏មិនព្រមប្រព្រឹត្តតាមក្រឹត្យវិន័យត្រង់សោះគ្រួសារអេប្រាអឹមមិនបានទៅច្បាំងជួយស្រោចស្រង់បងប្អូនខ្លួនទេព្រះជាម្ចាស់កត់ចំណាំទុកនៅកិរិយាខ្វះការសាមគ្គីជាមួយបងប្អូនឯទៀតកិរិយាខូចអាក្រក់ទាំងនេះ មានទាំងសាសន៍អ៊ីស្រាអែលមានទាំងសាសន៍ដទៃព្រះជាម្ចាស់កត់ចំណាំឃើញថាការខ្វះសាមគ្គីភាពមានទាំងក្នុងចំណោមសាសន៍អ៊ីស្រាអែលក៏ដូចជាក្នុងក្រុមចំណោមរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទដែរប៉ុន្តែចំណែកព្រះជាម្ចាស់វិញសឹកដៃស្មោះត្រង់របស់ទ្រង់ចំពោះរៀនព្រះអង្គមិនដែលបដូរផ្លាស់សូម្បីមួយចំហៀងណាក៏ទីដែរខ17ដល់ខ19ទោះបើយ៉ាងនោះគង់តែគេនៅតែធ្វើបាបនឹងទ្រង់ទៀត ជាការបះបោនឹងព្រះដោះខ្ពស់បំផុតត្រង់ទីរហោឋានគេបានរបងលោព្រះនៅក្នុងចិត្តគេដោយសូមអាហារតាមគេប្រាថ្នាអើគេបាននិយាយតំណោះនឹងព្រះដោយពាកថាតើព្រះទ្រង់អាចនឹងຈັດចែងឲ្យមានអាហារបរិភោគនៅទីរហោឋាននេះបានឬរិះរបស់ព្រះជាម្ចាស់ជួចិតរបងលោត្រង់ណាស់គេរបងលោត្រង់ពីព្រោះគេមិនជឿឫសក្តីសន្យារបស់ព្រះអង្គ តកតងនឹងដំណើនេះអ្នកជឿដល់ព្រះអម្ចាស់យេស៊ូមានកិរិយាប្រព្រឹត្តមិនខុសពីអ្នកដែលមិនជឿថាមានព្រះនៅលើលោកនេះពិតមែនតែទោះជាយ៉ាងនោះក៏ដោយសូមสังเกตមើលពីសកម្មភាពដែលព្រះជាម្ចាស់ធ្វើជាពុះរះត្រង់ព្រះគម្ពីរចៅពុក78ខ25គេបានបរិភោគนมរបស់ពួកទេវតាទាំងអស់គ្នាត្រង់បានញើអាហារមកគេឲ្យបានឆ្អែត นมរបស់ពួកទេវតាត្រង់នេះគួប្រែថាអាហារសម្រាប់ពួកអ្នកខ្លាំងពូកែខខគម្ពីខាងលើសម្ដែងពីមនុស្សគ្រប់ជាតិគ្រប់រូបសត្វតែបានទទួលអាហារពីព្រះជាម្ចាស់ជារៀងរាល់ថ្ងៃខ្លះបរិភោគអាហារយ៉ាងល្អប្រណិតខ្លះបរិភោគអាហារធម្មតាគ្រប់គ្នាមានអាហារបរិភោគបានឆ្អែតឆ្អន់ប៉ុន្តែកំពុងតែពស់គេបានឆ្អែតគេសួរដល់ព្រះជាម្ចាស់ កេរិ៍ិគុណដល់ព្រះអង្គតាមអំពើចិត្តគេនឹកឃើញកិរិយាខូចអក្រក់នេះហើយជាកិរិយារបស់មនុស្សលោកខ70ដល់ខ72ត្រង់ក៏រឿះដាវីតជាអ្នកបម្រើត្រង់ហើយនំយកលោកចេញពីក្រលជាមកគឺត្រង់នំយកលោកពីការខ្វ iel មេជាមដែលមានកូនដើម្បីឲ្យធ្វើជាអ្នកគង្វាលដល់ពួកយ៉ាកុបជារៀសត្រង់គឺពួកអ៊ីស្រាអែលដែលជាមរតករបស់ទ្រង់វិញ ដ o ជ្នះ ਲੋ កក៏ធ្វ for ើជាអ្នកគង់វៀលខ្វៀលគេដោយចិត្តទៀងត្រង់ព្រមទាំងន tue> ាំផ្ល ja. ូវគេដោយអ្វីដៃដ៏ជំនាញព្រះបាទដាវីតមានបកកលក្ខណៈដូចព្រះអម្ចាស់យេស៊ូបើនិយាយពីចិត្តទៀងត្រង់ព្រះជាម្ចាស់មានព្រះតីស្មោះត្រង់ចំពោះសាសអ៊ីស្រាអែលប្រងក៏មានភក្តីស្មោះត្រង់ចំពោះយើងដែលរស់នៅក្នុងគ្រាបច្ចុប្បន្ននេះដែរឥឡូវយើងឆ្លេះការសិក្សាកម្ពីទំនុកកើង ព្រះត្រមអ្នកសន្តោសទំរំយើងជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ប្រទីនពលដល់ធម្មម្ដំដល់លោកអ្នកបងប្អូនគ្រប់គ្របគ្នាបាទលោកអ្នកដើរជាមួយនឹងព្រះលោកអ្នកពិតជាប្រតិះនឹងព្រះយេស៊ូជាមិនខាន